បាទអញ្ចឹងរួចរាល់ហើយសម្លរបស់យើងបាទថ្ងៃនេះធ្វើការស្ងោរបាទសាច់ជ្រូកចិញ្ច្រាំជាមួយនឹងបន្លែរហូតដល់3មុខគឺមានផ្សិតចំបើបាទផ្ទីនិងស្លឹកបាសបាទចឹងយើងបានផ្សំបន្លែបន្លុកនេះរៀបចំឲ្យអស់ហើយបាទហើយសាច់ជ្រូកក៏យើងបានចិញ្ច្រាំនិងប្រឡាក់នៃគ្រឿងទៅឲ្យអស់ហើយចឹងយើងធ្វើការដាំទឹកបាទដើម្បីធ្វើការស្ងោរបាទសាច់ជ្រូកចិញ្ច្រាំជាមួយនឹងផ្សិតចំបើងផ្ទីនិងបាទស្លឹកបាសបាទចឹងទុកឲ្យពុះឲ្យឆ្អិនតិចសិនចាំយើងបង់បន្លែព្រោះស្ងោរតាសាច់ឆ្អិនហើយបាទយើងភ្លុកមើលទឹកវាល្មមយើងអាចបង់បន្លែចូលទៅជាការស្រេចហើយបាទហើយបន្លែក៏យើងអាចស្ងោរឲ្យលួយដែរគឺយើងដាក់ទៅមកស្ពាប់មកល្មមបានទេបាទយើងបង់ផ្សិតចំបើងឲ្យពុះហើយយើងថែមបន្លែពីមុខទៀតគឺផ្ទីផ្ទីនេះយើងកាត់វាជាពីរទៅដោយសារទុកវាវែងពេកបាទខ្មៅវែងពេកយើងកាត់វាជាពីរចឹងយើងដាក់ផ្ទីហើយចា sorry ចឹងស្លហ្នឹងគឺមួយឆ្នាំហ្មងបាទចឹងយើងបង់ស្លឹកបាសបន្លែចុងក្រោយរបស់យើងបាទបង់បន្លែហ្នឹងហើយយើងអាចបាទដាក់ទៅពេលសពតទៅបានហើយបាទនៅរសជាតិនៅបន្លែបៃតងមកវាឆ្អិនពេកចឹងស្ងោរសាច់ជ្រូកចិញ្ច្រាំជាមួយនឹងផ្សិតចំបើងបាទផ្ទីនិងស្លឹកបាសបាទចឹងគឺឲ្យរួចរាល់ហើយបាទស្ងោរគេអត់ធ្វើឲ្យវាប្រៃទេគឺធ្វើឲ្យវាមកល្មមហើយយើងអាចបន្ថែមនៅទឹកត្រីម្ទេសទៅគឺជាការស្រេចហើយបាទអូខេបាទយើងដាក់ពុះបន្តិចចាស់ដាក់ពុះបន្តិចស្ងោរផ្ទីរបស់យើងគឺឆ្អិនហើយបាទចាអញ្ចឹងចុងក្រោយយើងដាក់ខ្ទឹមនិងបាទទឹកខ្ទឹមនិងម្ទេសចូលជាការស្រេចហើយបាទសម្លរបស់យើងបាទគឺរួចរាល់ហើយ។